សូមស្វាគមន៍ទស្សនិកជនប្រិយមិត្តជាទីរាប់អានបងប្អូនអរំទស្សនិកជនប្រិយមិត្តយើងទាំងអស់គ្នាទៅតាមដាននៅអត្ថបទសារព័ត៌មានថ្មីៗជាបន្តទៅទៀតដែលអត្ថបទសារព័ត៌មានមួយនេះតាក់ទងជាមួយនៅក្នុងស្រុកមង្គលបុរីអាញាធិបតេយ្យសម្រេចបិទគប់សារពីកន្លែងក្រោយរកឃើញវិជ្ជមាននៅឬកូវីដ19ចំនួន30នាក់បងប្អូនអរំទស្សនិកជនប្រិយមិត្ត មកតាមដាននៅអត្ថបទសារព័ត៌មានលម្អិតខាងក្រោមនេះជាមួយនឹងខ្ញុំបាទខេត្តបន្ទាយមានជ័យអាញាធិបតេយ្យស្រុកមង្គលបុរីសម្រេចបិទគប់សារចំនួន2កន្លែងក្រោយរកឃើញវិជ្ជមានកូវីដ19ចំនួន30នាក់នៅថ្ងៃទី6ខែកក្កដាឆ្នាំ2021នៅក្នុងស្រុកមង្គលបុរីលោករដ្ឋបាលសំណងអភិបាលស្រុកមង្គលបុរីបានប្រាប់ថានៅថ្ងៃទី6ខែកក្កដាឆ្នាំ2021មកសម្បិញ នេះ ស្រុកមង្គលបុរីបានរកឃើញអ្នកវិជ្ជមាននៅវិរុសកូវីដ-19ចំនួន30នាក់ស្រីដល់5នាក់កុមារីម្នាក់ក្នុងនោះអាជីវករផ្សារមង្គលបុរីចំនួន13នាក់ហើយអាជ្ញាធរសម្រេចបិទគប់ផ្សារចំនួន2កន្លែងមានផ្សារមង្គលបុរីនិងផ្សារចំណោមលោកបានបញ្ជាក់ទៀតថាជាការខិតខំប្រឹងប្រែងពីក្រុមការងារបានយកសំណាក់នៅថ្ងៃទី6ខែកក្កដាឆ្នាំ2021ចំពោះ ប្រជាពលរដ្ឋរស់នៅក្នុងផ្សារមង្គលបុរីនិងជុំវិញផ្សារបានយកសំណាក់បានប្រមាណជា200នាក់ហើយរកឃើញអាជីវករក្នុងផ្សារមង្គលបុរីមានវិជ្ជមានកូវីដ-19ចំនួន13នាក់ក្នុងចំណោម30នាក់ដែលរកឃើញរយៈពេល1ថ្ងៃលោករដ្ឋបាលសំណងបានបញ្ជាក់បន្ថែមទៀតថានៅក្នុងស្រុកមង្គលបុរីមានកន្លែងដែលកំពុងយកសំណាក់ចំនួន2កន្លែង ទី1វិទ្យាល័យមង្គលបុរីនិងទី2វត្តរុស័យក្រោកពេល1ថ្ងៃនេះរកឃើញវិជ្ជមាននៅវីរុសកូវីដ-19មានចំនួន30នាក់ក្នុងនោះស្រី15នាក់តាក់ទងជាមួយនឹងអត្ថបទសារព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅអត្ថបទសារព័ត៌មានក្រោយៗជាបន្តទៅទៀត